ជាពិសេសដល់គ្នាខ្ញុំមានកំណត់តូចមួយរបស់ខុងជឺដែលគាត់បានចែកម្លែកឲ្យខ្ញុំបានអានកន្លែងហ្នឹងហើយខ្ញុំក៏យកមកចែកម្លែកដល់អ្នកគ្នាថ្ងៃមួយហ្នឹងមានកូនសិស្សរបស់គាត់ហ្នឹងសួរទៅគាត់ថាហេតុអីបានជាគាត់រៀនច្រើនខែច្រើនថ្ងៃច្រើនឆ្នាំហើយគាត់អានសភៅជាច្រើនរៀនជាច្រើនជាមួយលោកគ្រូខុងជឺហើយអញ្ចឹងណាប៉ុន្តែគាត់ហាក់បីដូចជាមិនចេះមិនចាំអីសោះអញ្ចឹងនៅពេលដែលខុងជឺលោកគ្រូខុងជឺគាត់បានស្ដាប់ឮហើយគាត់ក៏បានប្រើកូនសិស្សហ្នឹងឲ្យទៅដងទឹកឲ្យគាត់ហើយកូនការដងទឹកហ្នឹងមិនមែនយកផ្ដាល់យកប៉ោតនិយាយទៅដងទេណាគាត់ឲ្យយកកត្រងអាស័យកត្រងអាស័យហ្នឹងវាប្រឡាក់នៅដីវាប្រឡាក់អីអត់ស្អាតអញ្ចឹងណាហើយគាត់ក៏បានឲ្យកូនសិស្សហ្នឹងទៅដងទឹកឲ្យគាត់ហូបកូនសិស្សហ្នឹងទៅដងទឹកថ្ងៃហ្នឹងមួយថ្ងៃពេញអត់មានបានទឹកមកតំណក់ឯងមកដល់អស់លីងចង់និយាយថាទឹកហ្នឹងមកដល់កន្លែងគាត់ហ្នឹងទឹកហ្នឹងក៏វាហូរតាមអាកត្រងអាធ្លុះហ្នឹងអស់ទៅស្អែកឡើងទៅដងទឹកទៀតទៅដងរហូតដល់បានមួយសប្តាហ៍មួយអាទិត្យអត់មានបានទឹកឲ្យលោកគ្រូខុងជឺហ្នឹងមកតំណក់ហូបទេអញ្ចឹងកូនសិស្សហ្នឹងក៏សួរទៅលោកគ្រូខុងជឺថាលោកគ្រូឲ្យខ្ញុំហេតុអីបានលោកគ្រូឲ្យខ្ញុំយកកត្រងអាស័យដែលវាធ្លុះធ្លាយអញ្ចឹងយកទៅដងទឹកទាំងដែលលោកគ្រូដឹងថាដងមិនបានហូបទេអញ្ចឹងណាគាត់សួរដល់ឆ្ងល់អញ្ចឹងខុងជឺក៏សួរប្រាប់ទៅគាត់វិញថាចុះមានប្អូនមានបានមើលទៅកត្រងហ្នឹងអត់កត្រងហ្នឹងពណ៌អីអញ្ចឹងណាកូនសិស្សហ្នឹងក៏ប្រាប់ថាកត្រងហ្នឹងវាផ្លាស់ប្ដូរខុសពីមុនកត្រងពីមុនវាប្រឡាក់ដីវាប្រឡាក់ស្លាយវាប្រឡាក់អីអត់ស្អាតអញ្ចឹងណាប៉ុន្តែនៅពេលដែលគាត់យកដងមួយសប្តាហ៍ហើយកត្រងហ្នឹងក៏វាប្រែពណ៌ទៅជាភ្លឺទៅជាថ្លាទៅជាស្អាតជាងមុនដូចជាយើងដុសលាងអញ្ចឹងណាអញ្ចឹងខុងជឺក៏គាត់ប្រាប់ថាការដែលយកកត្រងអាស័យហ្នឹងទៅដងទឹកហ្នឹងណាវាមិនបានទឹកត្រឡប់មកវិញទេប៉ុន្តែវាបានជួយឲ្យកត្រងអាស័យហ្នឹងវាជ្រះដីជ្រះស្លែហើយវាស្អាតជាងមុនវាល្អជាងមុនដូចគ្នាគាត់បញ្យល់ទៅវិញថាដូចគ្នាខួរក្បាលរបស់យើងការរៀនការអានការស្វែងយល់របស់យើងមួយថ្ងៃហ្នឹងពេលវេលាហ្នឹងវាមិនអាចចងចាំទេប៉ុន្តែហើយយើងអានសភៅចឹងវាអាចចងចាំបានគ្រប់ចំណុចគ្រប់ចម្ពោះទេក៏ប៉ុន្តែការដែលយើងរៀនការដែលយើងអានណាវាបានមកជួយដុសខាត់ខួរក្បាលរបស់យើងលាងសម្អាតនៅភាពអវិជ្ជមានលាងសម្អាតនៅភាពដែលយើងមិនចេះអ្វីដែលពីមុនអ្វីដែលជាចម្ងល់អ្វីដែលជាសំណួររបស់យើងតែងតែឆ្ងល់អញ្ចឹងណាហើយចង់និយាយថាពេលខ្លះទៅខួរក្បាលរបស់យើងទទួលរងនៅភាពទទួលរងនៅភាពកខ្វក់ជាច្រើនដែលយើងមិនដែលបានលាងសម្អាតដែលយើងចេះតែចងចាំដែលយើងចេះតែគុំគួនអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមអានកាន់តែច្រើនដឹងកាន់តែច្រើនយើងចាប់ផ្ដើមជំរុះវាចោលទម្លាក់វាចោលលាងសម្អាតខួរក្បាលយើងនឹងឲ្យវាស្អាតអញ្ចឹងបើសួរទៅវិញថាតើការអានហ្នឹងវាឲ្យអានដើម្បីឲ្យចាំមែនការអានវាពេលខ្លះយើងមិនអាចចងចាំបានទាំងអស់ទេប៉ុន្តែនៅពេលដែលយើងអានហើយយើងផ្លាស់ប្ដូរយើងចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនឯងអាហ្នឹងវាអញ្ចឹងអាហ្នឹងដូចខ្ញុំអញ្ចឹងនៅពេលដែលខ្ញុំចាប់ផ្ដើមអានសភៅបើសួរថាឲ្យខ្ញុំចងចាំគ្រប់ចម្ពោះអត់ខ្ញុំអត់ចងចាំទេប៉ុន្តែវាជួយផ្លាស់ប្ដូរនៅការគិតរបស់ខ្ញុំដែលពីមុនមកខ្ញុំការគិតអញ្ចឹងខ្ញុំធ្វើអញ្ចឹងប៉ុន្តែទោះបីជាការគិតហ្នឹងវាខុសក៏ដោយប៉ុន្តែខ្ញុំអត់មានអីដែលបំភ្លឺខ្ញុំទេប៉ុន្តែនៅពេលខ្ញុំចាប់ផ្ដើមអានសភៅយកគំនិតហ្នឹងមកគិតយកគំនិតហ្នឹងមកពិចារណាបានខ្ញុំដឹងថាអូតែប៉ុន្តែអ្វីដែលខ្ញុំយល់ថាត្រឹមត្រូវពីមុនតែមិនវាខុសទេវាអត់ត្រូវទេវាទៅធ្វើអញ្ចេះវាទៅមកអញ្ចេះវិញអញ្ចឹងនៅក្នុងទស្សនៈរបស់ខុងជឺមួយហ្នឹងដែលគាត់ចែកម្លែកគឺគាត់ចង់ប្រាប់ទៅយើងថាការអានមិនមែនអានដើម្បីចងចាំទាំងអស់ទេហើយក៏មិនមែនយើងគិតថាយើងជាអ្នករៀននឹងចេះដែរប៉ុន្តែគ្រាន់តែជួយមកបំភ្លឺផ្លូវយើងជួយមកលាងសម្អាតខួរក្បាលយើងឲ្យយើងកែប្រែប្រត់គំនិតណាមិនល្អអវិជ្ជមានចោលមួយថ្ងៃបន្តិចរហូតដល់យើងคล้ายទៅជាមនុស្សម្នាក់ដែលមានខួរក្បាលពោពេញដោយភាពវិជ្ជមានការគិតវិជ្ជមានការប្រព្រឹត្តឬក៏អីផ្សេងអញ្ចឹងណាហើយយើងនឹងយល់ថាតើទស្សនៈឬក៏គំនិតរបស់អ្នកប្រាជ្ញឬក៏បណ្ឌិតនឹងតើបានផ្លាស់ប្ដូរអ្វីខ្លះចំពោះមនុស្សជាតិនៅគ្រប់សម័យកាលនីមួយៗរហូតមកដល់បច្ចុប្បន្ននឹងចាអរគុណច្រើន